มันเวียนยะเทปัตยะเทเลยุวัตตตาธนวัตตตาสิริยัตตตายสังวัตตตาพะละวันพะวัตตตาสภาวัตตตาอังตสังปัจเจตังตรองตะพะเยเวริยตาคังยะวิยะอะนัจจะเตจะสาจะยัสสาทิฏฐานะนิเรอานิจะวังทาจะโพจะวัคคีจะยัสสาวะจะวันตะเตประกอบสังวังร้อนสักนองทุกธรรมเลยต้องบริจาคธรรมชาติอันยังเราแต่ในยืนร้านยืนสกีฟอร์ตอกตังรุ่นรุ่นเรียนจะต้องเรียนเนี่ยอันยังเรียนบนนาจอมแจ็คไปเรียนดีกว่าThank you.
សូមអើងអើយរួមរួមអើអើងអើយសាមគ្គីទាំងអងអើយជាទីអើយប្រយោជន៍ណាចាំរានរងរឿងអើងអើយជាក្រុមញៀនសាកលប្រងព្រៀតអើយដោយព្រមលឺ
បាទមកមកដាក់ចុះដាក់ចុះបើលើមកលើមកយក120តាណារីវើតែ120ដល់150តាមដាក់ក្រុមហ្នឹងណាជាដៃទៅតាមមើលក្រុមអត់បានលុយរងបានលុយយ៉ាងណាឲ្យ2ថ្ងៃទៅមកមិនសម្រាប់ប្រោចរចាគណៈកម្មការដែលមិនជាប់រវល់ការងារគណៈកម្មការរោគណៈកម្មការខុសគណៈកម្មការរោរួចជាប្រចាំទ្រព្រំគណៈកម្មការអញ្ចឹងនិយាយក៏និយាយមកដែរបងណាបងជាបងគ្រូនិយាយយកណាអាតាជាសុខពីគេអាតានិយាយដើមពីគេមកទៅពីរានដល់ទីប្រុសចាក់ឡាសូមដល់ហើយគ្រូប្រាំរៀងមកបរលឿនប្រាក់ប្រត់ទៅពលៀនហើយកំលុកវិទ្យាលោកអញ្ញាអង្គលោកលោកប្រុសស្រីលោកតារាជ័យពុតបរិស័ទដែលបានជួយចូលរួមក្នុងកម្មវិធីបញ្ចុះលេខាចម្រើនវិជ្ជាប្រកេនព្រះអង្គគ្រូចាត់ការក្នុងឱកាសវិលក្រេតថ្ងៃនេះទូកំពុងញៀមកណាលោកតាអនុញ្ញាតដើម្បីអាននៅប្រវត្តិនៅរូបបង្ខែរបស់ព្រះអង្គគ្រូចាត់ការប្រធមបារាហូសរិទ្ធដែលព្រះអង្គមិនគង់នៅលើបបរបស់ក្នុងឱកាសនេះដូចតទៅដំណាភាពទូទៅនេះដាក់យកលោកសិនប្រធមបារាដាក់ស្រីលោកប្រកាសនៅថ្ងៃទី6យកមកដាក់បញ្ឈរចោលហើយលោករត់យករហូតដល់1968មានញោមប្រុសមកគូចិនញោមត្រីឈ្មោះបុត្រយុទ្ធត្រង់មានបងប្អូនមកដើម8នាក់ត្រង់4នាក់ស្រី4នាក់ត្រង់ជាតូនទី6នៃគ្រួសារជីវិតជាតូនតកតងរបស់ជីវៀមរស់នៅក្រោមពន្លឺសម្ដែងថ្ងៃចោលតោក្លៀសមិនមានដីនៅហត់ដូចបីជីវិតជាតូនតកតងបណ្ដោយហើយពុកបណ្ដោយបានកំសំប្រៃកត្រត្រាំទោះបើលំបាកកាយនៅបានយ៉ាងណាបណ្ដោយបើតែតាមការបាក់ប្រក់យកចិត្តទុកដាក់ជាមួយនឹងការបន្តរៀនសូត្រនៅក្នុងដំណើរតាមជីវិតសមរភាពមិនខុសអ្វីពីមិនដីឡើយការនៅជាប្រវត្តិសមាគមសរិទ្ធបន្តរៀនសូត្របានត្រឹមថ្នាក់ទី7ប៉ុណ្ណោះរបានមានពុកវិការបន្តដើម្បីជួយចាយគួរដល់ផ្នែកផ្សេងៗអំពីការបន្តរៀនសូត្រជាបុជិតគុំសរិទ្ធបន្តមានបានពុកវិការបន្តមួយរយៈមកដោយថាបានសង្គមបងខាងទីលីរកមន្តស្ពំលីលោកប្រកបអ្នកបដាយញោមគាត់ជាទីប្រឡាញ់ជាទីព្រះចារ្យនៃពុទ្ធសាសនាមកផ្លៃមកគប់ក្នុងសភាញាដើម្បីបានសិក្សាឫសពព័រអានសិក្សាវិន័យក្នុងព្រមត្តក្រារអធិការព្រានាមធម្មកម្មនៅពេលដែលបានគួរជាឆ្នាំម្លេនៅឆ្នាំ1990មានគាត់ជាមកវត្តស្ងាយថាគុំជ័យដល់លេងលេងខែព្រៃវែងអាចារ្យមន្តព្រះគ្រូលោកអនុខេផុនជឹមជាព្រះអង្គជាបន្ទាប់មកព្រះនាមដែលព្រះអង្គជាបានដាក់ប្រកេនមាននាមថាធម្មបាឡាព្រះគ្រូដែលខកគូសរិទ្ធបានខំប្រឹងប្រែង498លោកអាចារ្យគណៈកម្មការវត្តព្រៃខ្មោចក៏បានទៅស្ពតអរគុណនិមន្តរាជនគរបានព្រមមកបាននិមន្តមកគង់នៅក្នុងវត្តលេខ1ឆ្នាំ1998
រហូតមកដល់ឆ្នាំ2018ឆ្នាំនេះសមត្ថផលស្នាប្រហោះនៅវងបានប្រកបានឆ្នាំ1999បានជួបចូលសាលាខណ្ឌឆ្នាំ96ប្រកបានធ្វើការសម្ដែងខាងមន្ត្រីខាងមន្លេ97ប្រកបានធ្វើការវិជ្ជាដីនៅក្នុងការវិជ្ជា99បានប្រកបានបងប្អូនមួយគូ2001ប្រកបានប្រទេសភ្លើងសាលាបតៀន2002ជាដីខាងត្បូងគាត់មានដីប្រឡាក់16,100ម៉ែត្រឆ្នាំ2003បានជាប្រពុតរុកប្រមានអ៊ីមរ៉ានិងរុកតាវគុណបាទទីក្បៃរបស់ទីរបស់ការប្រទីនតំបន់ទឹកក្នុងវត្តត្រីជាលើគាត់សមត្ថភាពទាំងឡាយដែលជាយកគុណបរិស័ទបខណ្ណាចាត់ប្រព័ន្ធបានធ្វើរបស់ចក្រា1554ត្រូវថ្ងៃទឹកទី2ខែមីនាខែមករាឆ្នាំ2011ដែលមានបណ្ដោយ21.50ម៉ែត្រនិងតំបន់11.8ម៉ែត្រកម្ពស់8ម៉ែត្រដឹកនាំប្រមាណដោយក្រុមប្រឹក្សាធិការក្រុមដឹកនាំរបស់គណៈកម្មការបានបញ្ចប់ការកសាងរដ្ឋាភិបាលថ្មីនេះនៅក្នុងខែមីនាឆ្នាំ2018ជាស្ថាបនានៅក្នុងថ្ងៃនេះក្រៅប្រតិបត្តិភាពរបស់ប្រធានរដ្ឋាភិបាលអ៊ុនសរិទ្ធគណៈកម្មការរដ្ឋាភិបាលគ្រប់បានគ្រប់ឡើងកម្មវិធីបត់បញ្ចប់ខាងខាងណានិងចម្រើនជំនុំក្នុងចាប់ទៅសមត្ថភាពបាច់យ៉ាងដើម្បីបានតាមវាមួយឡើងត្រូវចំណាយកម្លាំងកាយកម្លាំងចិត្តកម្លាំងប្រាជ្ញាស្មារតីគ្រប់បាច់យ៉ាងហើយខ្លះញោមបងប្រូនហើយខ្លះដាក់រោគមកកណ្ដាលផាត់ត្រង់នេះក៏ស្រពីងកណ្ដាលខាងទៅនៅបងចឹងគឺការលះបង់របស់បងខ្លួនខ្ញុំចេញណាស់ចឹងបានថ្ងៃនេះយើងធ្វើវិធីស្រោចប្រព័ន្ធកលានីប្រទីនរបស់បងខ្លួនជាម្ចាស់ដើម្បីឲ្យបងខ្លួនជាម្ចាស់ខ្ញុំជាម្លប់របស់ជាតិមកថាញ័យបរិស័ទគ្រប់តាមលេខគ្រប់លុកស្លោអនុមោទនាបាទរាជការកម្មការវត្តទីជាមួយលោកតាមរបស់ខ្ញុំជឿបានសម្រាប់ដឹកគ្រប់គ្រងព្រះអង្គគឺជាអធិការគ្រប់ត្រួតទៅសូមអនុមោទនាសុខសាស្ត្រវន្តីមេផានតេសាប្រងអបារាធៈធម្មខលេផានតេមេហិយតតានបញ្ញាសាលោកាលោកោទេតតានលោកាតតានតតានសាទុសាទុអនុភោទិអមៃសម្បុត្រាព្រះតរៈព្រះធម្មតៈលេផន្តេលោកាសកមាលោកាសកមាបាទលឺដែរបាទ